កិច្ចប្រជុំសបផ្សាយអនុក្រឹត្យនិងធ្វើរបាយការណ៍បូកសរុបការងារគ្រោះមហន្តរាយឆ្នាំ2022និងទិសដៅបន្តសម្រាប់ឆ្នាំ2023នៅខេត្តកណ្ដាលប៉លដែនមិចបំបត្តិឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់កាលពីថ្ងៃទី1ខែមីនាឆ្នាំ2023ឯកឧត្តមច័ន្ទលំផាត់ជាអនុប្រធានគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយតំណាងឯកឧត្តមកេតិសង្ឃហបណ្ឌិតគុណគីមទេសរដ្ឋមន្ត្រីអនុប្រធានទី1គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានអញ្ជើញជាអធិបតីក្នុងកិច្ចប្រជុំបូកសរុបលទ្ធផលការងារគ្រប់គ្រងគ្រោះមហន្តរាយឆ្នាំ2022និងលើកទិសដៅការងារឆ្នាំ2023ដោយមានការអញ្ជើញចូលរួមពីឯកឧត្តមគីមវិរៈអគ្គលេខាធិការមន្ត្រីថ្នាក់ក្រោមជាតិដែលមកពីក្រុងស្រុកឃុំសង្កាត់និងមន្ទីរនានាចូលរួមឯកឧត្តមហសុមករាអភិបាលរងខេត្តបានធ្វើរបាយការណ៍ឲ្យដឹងថាគ្រោះមហន្តរាយបង្កឡើងដោយរងគ្រោះទឹកចំនួនសម្រាប់ចុងឆ្នាំ2022និងដើមឆ្នាំ2023បានបណ្ដាលឲ្យប៉ះពាល់ក្រុងស្រុកចំនួន5ស្មើនឹង124ភូមិ30ឃុំសង្កាត់ប៉ះពាល់ប្រជាពលរដ្ឋប្រមាណ1690 គ្រួសារសាលារៀនលិចទឹក3កន្លែងប៉ះពាល់ផ្លូវចំនួន10ខ្សែរួមមានកៅស៊ូប្រវែង165ម៉ែត្រផ្លូវបេតុងប្រវែង1974ម៉ែត្រផ្លូវដីក្រហមប្រវែង9307ម៉ែត្រផ្លូវដីសប្រវែង18406ម៉ែត្រប៉ះពាល់ស្ពានមួយកន្លែងនិងក្រុងស្រុកចំនួន5ស្មើនឹង19ឃុំសង្កាត់ប៉ះពាល់ប្រជាពលរដ្ឋប្រមាណ 1430 គ្រួសារផ្ទះប្រមាណ776ខ្នងសាលារៀនលិចទឹក1កន្លែងលេខវត្តចំនួន2កន្លែងខ្យល់កន្ត្រាក់កើតមានចំនួន11លើកប៉ះពាល់6ក្រុងស្រុកស្មើនឹង9ឃុំប៉ះពាល់ប្រជាពលរដ្ឋចំនួន174គ្រួសារផ្ទះ126ខ្នងក្រុងតាខ្មៅមានការបាក់ច្រាំងទន្លេចំនួន6កន្លែងស្ពានព្រែករិស័យមាត់ស្ទឹងខាងលិចពីទីតាំងខាងមុខស្នងការដ្ឋាននគរបាលខេត្តកណ្ដាលទីតាំងខាងកើតគូស្ពានចំណត់ឡានឯកឧត្តមច័ន្ទលំផាត់ជាអនុប្រធានគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយមានប្រសាសន៍ថាការពង្រឹងកិច្ចសហប្រតិបត្តិការរវាងអគ្គលេខាធិការដ្ឋាននិងលេខាធិការដ្ឋានគ្រប់គ្រងគ្រោះមហន្តរាយរាជធានីខេត្តតាមរយៈកិច្ចប្រជុំទៀងទាត់ដើម្បីចែករំលែកនិងដោះស្រាយបញ្ហាប្រឈមរួមគ្នាឯកឧត្តមលើកឡើងថាក្នុងនាមឯកឧត្តមទេសរដ្ឋមន្ត្រីជាអនុប្រធាននិងមានសម្ដេចតេជោហ៊ុនសែនជាប្រធាននិងសម្ដេចគតិព្រឹទ្ធបណ្ឌិតដែលជានិច្ចកាលតែងបានជួយឧបត្ថម្ភគាំទ្រយ៉ាងពេញទំហឹងសម្ភារៈបរិខាធនធាននិងបច្ចេកទេសដល់គណៈកម្មាធិការគ្រប់គ្រងគ្រោះមហន្តរាយខេត្តក្រុងស្រុកឃុំសង្កាត់នៃខេត្តក្នុងការបំពេញការងារត្រៀមបង្ការឆ្លើយតបសង្គ្រោះនិងស្ដារឡើងវិញក្រោយគ្រោះមហន្តរាយនឹងបានរួមចំណែកកាត់បន្ថយផលប៉ះពាល់ជាអតិបរមានិងកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋស្របតាមគោលនយោបាយរបស់រដ្ឋាភិបាលកម្ពុជាពង្រឹងរចនាសម្ព័ន្ធនិងទួនាទីភារកិច្ចរបស់គណៈកម្មាធិការគ្រប់គ្រងគ្រោះមហន្តរាយខេត្តក្រុងស្រុកឃុំសង្កាត់ដើម្បីដឹកនាំនិងគ្រប់គ្រងគ្រោះមហន្តរាយឲ្យមានប្រសិទ្ធភាពធ្វើការបញ្ជ្រាបការងារ Gender ដោយមានការចូលរួមផងដែរឯកឧត្តមច័ន្ទលំផាត់អនុប្រធានបានជំរុញឲ្យលេខាធិការដ្ឋានខេត្តបន្តផ្សព្វផ្សាយបន្តការយកចិត្តទុកដាក់អនុវត្តផ្សព្វផ្សាយនិងអនុវត្តគោលការណ៍ចរាចរណ៍សេចក្តីណែនាំលិខិតបទដ្ឋានគតិយុត្តនានារបស់រាជរដ្ឋាភិបាលគណៈកម្មាធិការជាតិនិងបន្តការតាមដានការជូនដំណឹងជូនប្រជាពលរដ្ឋឲ្យបានទូលំទូលាយនិងមានវិធានការទាន់ពេលវេលាឯកឧត្តមបន្តថាត្រូវធ្វើផែនការត្រៀមបំរុងបន្តការគៀកងសប្បុរសជនអង្គការសហគមន៍និងដៃគូអភិវឌ្ឍន៍ឲ្យជួយឧបត្ថម្ភគាំទ្រជាសម្ភារៈនិងថវិកាដើម្បីដោះស្រាយជូនជនរងគ្រោះដែលរងផលប៉ះពាល់ដោយគ្រោះមហន្តរាយឯកឧត្តមបានរំលឹកថាត្រូវអនុវត្តទៅតាមចរាចរណ៍ណែនាំពីថ្នាក់ជាតិនិងបន្តសហការគាំទ្រជាមួយកាកបាទក្រហមកម្ពុជាសប្បុរសជនអង្គការក្រៅរដ្ឋាភិបាលដៃគូអភិវឌ្ឍន៍និងសហការជាប្រចាំជាមួយកងកម្លាំងប្រដាប់អាវុធមន្ទីរអង្គភាពជុំវិញខេត្តដើម្បីអន្តរាគមន៍ដល់ប្រជាពលរដ្ឋដែលរងគ្រោះនិងទទួលរងផលប៉ះពាល់ពីគ្រោះធម្មជាតិនិងមនុស្សបង្កឡើងឯកឧត្តមបន្តថាថ្នាក់ក្រោមជាតិនឹងបន្តធ្វើការផ្សព្វផ្សាយអំពីរបៀបភ្ជាប់ប្រព័ន្ធប្រកាសឲ្យដឹងមុនប្រព័ន្ធ1294និងយកទៅធ្វើការផ្សព្វផ្សាយបន្តនៅមូលដ្ឋានក្រុងស្រុកឃុំសង្កាត់ភូមិបន្តការផ្សព្វផ្សាយអំពីប្រើប្រាស់និងរបៀបបញ្ចូលទិន្នន័យតាម ามระยะประปอนปริซิมบรรทอเทวกาสอบสายหนึ่งประโมลต้นในจองกรองสิบเพื่อแผนกาเตรียมบ่มร้องชลอยตอบครูอาซอนตึกจำนวนหนึ่งแรงสมุดสำหรับชนะบรรทอบรรทบกันลองมกคายคือเมียนบัดปีสาวดอชานปีกาเงียกลัวมันตรายร้องครูดอยทอมเจียดโดยเจียเมียนกาบะอาเกียเพลิงแช่เจียได้ไตรเทวแผนกาเตรียมบ่มร้องหนึ่งชลอยตอบสองครูบรรทอนปีนัดดอสไลตำรากาสำหรับอิทธินากากัดบรรทอยครูธนะหนึ่งกาเตรียมเรียบจำไทม์เตียงเทวระบายกาเจเละกลายปีกลัวมันตรายมาชื่อกบ้านจังโบเดนมิกบำบัดชื่อกบ้าอย่างชับโลหะโบเดนมิกบำบัดชื่อกบ้าปอลปอลปอลโบเดนมิกบำบัดชื่อกบ้าโรคประกังชับโลหะหนึ่งประสิทธิภาพปู